ណែខ្ញុំប្រាប់ណាអ្នកគួរតែលក់ដូរដូចខ្ញុំលើសតម្លៃតិចតួចទៅ មានអីមិនល្អរបស់ខ្លះលក់ឡើងថ្លៃបានក៏ឡើងខ្លះទៅបើគេទិញច្រើនយើងដំឡើងថ្លៃវាទៅរួចក៏ចាំចុះតម្លៃឲ្យគេតាមក្រោយនោះគេប្រកាសជាមកទិញកន្លែងយើងវិញហើយលក់ដូរដូចជាអ្នកនេះនឹងការនឹងមានបានដូចគេទៅអូមេឡាបអីទឹកដោះគោពីរយួរឥឡូវវាឡើង40000ហ្នឹងណាហើយតែដោយសារតែមេឡាបឯងជាមួយប្រចាំរបស់មីងហើយមីងលក់ឲ្យយកទៅដើមវិញណាតែ35000ទេ ទិញអីដែរក្មួយ អឺមីងអាចទៅដោះគោខ្ញុំពីរយួរមកហើយទៅដោះគោពីរយួរតម្លៃប៉ុន្មានដែរ ពីរយួរ30000ក្មួយ មីងឯងលក់តម្លៃហ្នឹងយូរនៅ ហឹមមីងលក់យូរហើយក្មួយមីងលក់តែអញ្ចឹងហើយមានអីមែន ខំជួយគ្រប់ត្រតែបែរជាមិនស្មោះត្រង់អាលុយលក់កោគេហ្នឹងណាវាធ្វើឲ្យមីងមានណាស់ណាបានខំប្រឹងម៉េះ លោកតាលោកយាយអើយសូមជួយហៅមួយកូនចៅលក់ឲ្យដាច់មកឲ្យច្រើនច្រើនជួយទិញមកឲ្យលក់ដាច់ដាច់បានលុយច្រើនច្រើនសាធុសាធុសាធុអូយមួយមកល្មមមកមកមកចាំមីងរៀបចំឲ្យបានឲ្យណាអើយ មីងខ្ញុំមានតថាយកអាណាណា អូយមិនអីទេមួយប្រចាំហើយមីងដឹងថាក្មួយត្រូវការអាណាខ្លះហើយណែអស់35000 អឺមីងអាមួយនេះខ្ញុំអត់តន់ប្រើអស់ទេហើយអានេះក៏អត់តន់ប្រើអស់ដែរខ្ញុំយកតែទឹកត្រីហើយនឹងស្ករសឯណា អូយមិនអីទេក្មួយយកទាំងអស់យកទុកទៅមីងលក់ធូរធូរថ្លៃឲ្យក្មួយអន្តាបើមិនជឿទេដើរសួរគេមើលទៅថាមីងនេះលក់ថ្លៃធូរថ្លៃឲ្យគេ តែថា អូយតែស្ករអីក្មួយទិញទុកទៅពេលក្មួយឯងប្រើអាចាស់អស់ក្មួយឯងមិនបាច់ចាំហត់មកទិញថ្មីហ្នឹងណាហើយណាមួយមីងគិតលុយឲ្យធូរធូរថ្លៃវិញ ចឹងមីងជួយគិតតម្លៃធូរថ្លៃខ្ញុំផងឯង សាប្រកាសណាមីងនឹងគិតលុយឲ្យធូរធូរថ្លៃបើក្មួយមិនជឿដើរសួរតែគេមើលទៅថាគ្មានតូបណាលក់ធូរថ្លៃដូចតូបមីងទេអីវ៉ាន់ក៏ល្អដែរក្មួយអឺអស់36000 មិញមិញថាអស់35000តាឥឡូវមិញអស់36000វិញ អូយក្មួយនេះមីងមីងភ្លេចនេះនេះមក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 មីងប្រាប់នេះនេះនេះអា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 នេះវាទំឡើងថ្លៃហ៎នេះអានេះទំឡើងថ្លៃមីងភ្លេចប្រាប់មួយឯងហ៎ អានេះមិញលុយ អូយចាអរគុណណាក្មួយណានេះថ្ងៃក្រោយមកជួយទិញមីងទៀតមកណាហ្នឹងហើយគ្រប់ហើយក្មួយ ម៉ែសុំលុយទៅរៀនលុយតែប៉ុណ្្នឹងឯងម៉ែចាយមិនគ្រាន់ល្ងាចហ្នឹងត្រូវមានណាត់មួយមិត្តភក្តិទៅក្រៅម៉ែឲ្យថែមមក ណែអញឲ្យលុយឯងយកទៅរៀនមិនមែនឲ្យលុយឯងយកដើរស៊ីចាយទេទៅឆាប់ទៅរៀនទៅអីណាកុំឲ្យអញដឹងថាឯងនេះយកលុយទៅចាយប្តីប្តា គ្រាន់លុយប៉ុណ្្នឹងសោះម៉ែរិះដែរ យីអាកូននេះមួយថ្ងៃមួយថ្ងៃគិតតែសុំលុយឲ្យលុយវាប៉ុណ្ណឹងហើយវានៅតែល្អទៀតអញខំរកឲ្យតែត្រឹកមួយថ្ងៃមួយថ្ងៃគ្មានឈប់ទេខំប្រឹងរកលុយឲ្យវាយកទៅរៀនមើលវាមកនិយាយចុះហេ អើយស្ងាត់ដល់ហើយលក់យូរយូរទៅគ្មានភ្ញៀវសោះឲ្យតែស្ងាត់បែបនេះប្រហែលជាដាច់បាយហើយ អើយយ៉ាងម៉េចហើយអ្នកមានលក់ដាច់ខ្លះអត់ទេនឹងហាតែមើលទៅដូចជាមិនដាច់ទេព្រោះមិនឃើញមានភ្ញៀវចូលមកមើលអីវ៉ាន់ផង ហើយដាច់មិនដាច់វាធ្វើអីអ្នកឯង ហេខ្ញុំសួរព្រោះបារម្ភឃើញអ្នកវាមិនសូវចេះលក់ដូរដូចខ្ញុំហ្នឹងណាណែខ្ញុំប្រាប់ណាអ្នកគួរតែលក់ដូរដូចខ្ញុំលើសតម្លៃតិចតួចទៅ មានអីមិនល្អរបស់ខ្លះលក់ឡើងថ្លៃបានក៏ឡើងខ្លះទៅបើគេទិញច្រើនយើងដំឡើងថ្លៃវាទៅរួចក៏ចាំចុះតម្លៃឲ្យគេតាមក្រោយ នោះគេប្រកាសជាមកទិញកន្លែងយើងវិញហើយលក់ដូរដូចជាអ្នកនេះនឹងការនឹងមានបានដូចគេទៅ ហើយអ្នកលក់បែបហ្នឹងណាអ្នកមិនខ្លាចគេដឹងគេឈប់ទិញអីវ៉ាន់អ្នកទេអីអរគុណហើយដែលប្រាប់តែខ្ញុំលក់បែបនេះយូរហើយខ្ញុំចំណេញតិចតួចតែខ្ញុំមានទំនុកចិត្តពីភ្ញៀវរបស់ខ្ញុំ អ្នកអាខ្ញុំប្រាប់យុទ្ធបនទេអ្នកអ្នកធ្វើតាមមិនធ្វើតាមក៏ស្រេចតែអ្នកទៅព្រោះឃើញថាអ្នកឯងជាអ្នកលក់ដូរដូចគ្នាតែអ្នកកំសោកស្ដាយនៅពេលដែលឃើញខ្ញុំនេះលក់ដូរបានច្រើនជាងអ្នកណា អ្នកអើយអ្នកអ្នកឯងលក់កោស្រត់ស្រស់អញ្ចឹងណាអ្នកឯងមានគិតអារម្មណ៍ភ្ញៀវដែលទិញអត់ខ្ញុំណាមិនចង់មានបានដោយសារការបោកប្រាស់គេទេ ខ្ញុំមិនបានលក់កោបោកប្រាស់គេណាខ្ញុំគ្រាន់តែលក់ថ្លៃជាងទីផ្សារបន្តិចតាបើខ្ញុំមិនធ្វើអញ្ចឹងមានលុយណាទៅយកអីវ៉ាន់ថែមព្រោះអីវ៉ាន់សិតតែប្រើតែលុយយកលុយទៅទិញទាំងអស់ហ្នឹងខ្ញុំមកមិនបានទៅសុំគេទេគឺយើងរកស៊ីគឺរកដោយសារការរកស៊ីហើយក៏ត្រូវឆ្លាតជាមួយនឹងការរកស៊ីរបស់យើងដែរណាអ្នក អ្នកឯងគិតអញ្ចឹងគេទៅខ្ញុំស៊ូចំណេញតិចតួចខ្ញុំមិនកេងប្រវាញ់ពីអ្នកដទៃទេ សម័យនេះណាបើអ្នកគិតតែពីរឿងបាបប៉ុននោះតើបានអីស៊ីទៅអ្នកឯងស៊ីបាយបាបប៉ុនកើតមែនគឺលុយលុយលុយ បើអ្នកឯងគិតអញ្ចឹងណាសូមអញ្ជើញចេញពីតូបខ្ញុំទៅខ្ញុំត្រូវការលក់ដូរ ណាអ្នកខ្ញុំគ្រាន់តែប្រាប់មានអំណងល្អទេចាំបាច់ដេញដូចឆ្កែដូចឆ្មា យីយូរយូរទៅមកដៀមដាមឯងដល់ផ្ទះចេះតែមាន មីងថ្ងៃហ្នឹងបាត់តបលឿនម៉េះ អើយក្មួយអើយថ្ងៃហ្នឹងណាលក់ដាច់ពេកមីងហត់អញ្ចឹងមីងក៏បញ្ញាប់បិទទៅហើយយកក្មួយឯងចង់បានអីអីមកមីងយកឲ្យ មីងយកតែក្រួយមកដបសិនមកមីង អើចាំតិចណាមីងយកឲ្យមួយមកជួយទិញមីងឲ្យបានច្រើនច្រើនទៅណាពួកអីមីងអីវ៉ាន់របស់មីងសិតតែអីវ៉ាន់មានគុណភាពល្អទេមីងបញ្ចុះតម្លៃឲ្យទៀត អត់មីង នេះក្មួយអស់3000អរគុណណាក្មួយណា ចា មកជួយទិញទៀតណាថ្ងៃក្រោយ មានលុយទេឲ្យអញខ្លះមកហើយអញយកទៅទិញស្រាផឹក យ៉ាងម៉េចគិតផឹកផឹកផឹកដល់ការទៀតហ่ะចង់ផឹកយកពៀនមិនឈប់អីហ่ะ អើ មិនកាច់តែថ្ងៃគិតតែផឹកស៊ីដើរលេងលេងល្បែងគ្មានចេះជួយគិតរកស៊ីបន្តិចសោះ យីអញប្តីនាងឯងណាគ្រាន់តែអញសុំលុយបន្តិចណានាងឯងមកឲ្យអញមួយថ្ងៃមួយថ្ងៃណាលុយចូលច្រើនណាស់ហើយយកទៅណាអស់គ្រាន់តែអញសុំបន្តិចទួយសមមិនឲ្យអញនាងឯងណាយកលុយទៅណាអស់យកលុយឲ្យប្រុសស្នេហ៍នាងឯងឯង អញយកលុយតែចាំប្រោះស្នេហ៍អញមិនហ่ะទោះបីអញនេះមានលុយក៏អញមិនអោយអាចាយដែរ នាងឯងឥឡូវខ្លាំងដៃណា អែមីងមកការស្អីហ្នឹងមិនបានជាប់ចឹង អូជាប់នេះមែន ចា អូយមីងដើរបុកអញ្ចឹងផ្ទះហ្នឹងបើមិនជាប់អញ្ចឹងណាអូយមិនឡាបមកទិញអីដែរមែន អូឲ្យខ្ញុំទិញទឹកដោះគោដូចរដងមីងឲ្យខ្ញុំពីយួរមក ចាចាចាមិនឡាបអូមិនឡាបអីទឹកដោះគោពីយួរឥឡូវវាឡើង40000ហ្នឹងណាហើយតែដោយសារតែមិនឡាបឯងជាមួយប្រចាំរបស់មីងហើយមីងលក់ឲ្យយកទៅដើមវិញណាតែ35000ទេ អូយអរគុណណាស់ណាមីងដែលតែងតែចោះតម្លៃឲ្យខ្ញុំរហូតឥឡូវហ្នឹងខ្ញុំដកចិត្តពីតុំឯងរួយសោះហ្មងណា ដោយសារតែមិនឡាបជាមួយប្រចាំអញ្ចឹងហើយបានមីងលក់យកទៅដើមវិញអត់សូវយកចំណេញខ្លាំងទេសាកទៅទិញកន្លែងផ្សេងមើលបើគេចោះឲ្យមិនឡាបឯងហ៎ ចាមីងអត់អញ្ចឹងលុយ ចាអរគុណណាមិនឡាបណាថ្ងៃក្រោយមកជួយទិញទៀតណាមិនឡាប ចាទិញទៅទៅមីង ចា មីងទិញតែក្រួយមកកំប៉ុងនេះមីងយកកូកាម្ដងអស់ម៉ានមីង អស់2500 អស់តែ2500ឯងមីង ចា2500មិនមួយ អឺមីអញមើលខ្ញុំទៅទិញតូបមីងណាងគាត់លក់ឲ្យខ្ញុំនឹង3000មិនគួរណាគាត់កោខ្ញុំសោះហើយខ្ញុំខំជួយទិញគាត់រហូតទឹកក្រួយមកដបគាត់កោខ្ញុំប៉ុណ្ណឹងហើយចុះទៅងំអីផ្សេងដែលខ្ញុំជួយទិញគាត់រហូតគាត់កោខ្ញុំប៉ុណ្ណាទៅ ហើយក្មួយអើយមីងលើទៅគេនិយាយអញ្ចឹងច្រើនដែរ ថាអ្នកនាងនេះលក់កោតែអញ្ចឹងម៉ួយគាត់ច្រើនណាស់ដែលទិញកន្លែងគាត់ឲ្យមកទិញកន្លែងមីងហើយនិយាយដូចតែគ្នាអញ្ចឹង អឺតែប៉ុណ្ណឹងខ្ញុំលែងទិញមីងណាងទៀតទេមីងអើយបើលក់កោម្លឹងម្លឹងណាមីងលុយខ្ញុំទៅវិញសិនណា នេះអូនទឹកញ៉ាំទឹកមីងហើយតិចដល់បេះដូងបេះថ្នោតតែម្ដងអូយអស់1000ក្មួយអរគុណណាថ្ងៃក្រោយណាត្រូវទឹកតិចអីមកជួយទិញមីងទៀតណា អេសយសយចាក់មិនដែរឈ្នះសោះ ពីណាទេសពឹងឲ្យរាល់តែថ្ងៃស្អី មកពីមានប្រពន្ធហ្នឹងមុខគ្មានហុងស៊ុយ រាល់តែថ្ងៃមានថ្ងៃ បាននេះមិនដែរឈ្នះសោះថ្ងៃនេះអញត្រូវស្រង់ដើមឲ្យបានមកឲ្យលុយអញ វ៉េ អញទៅស្រង់ដើម គាត់តែពីលុយល្បែងសុំលុយផឹកស៊ីខ្ញុំនេះខំរកលុយឲ្យតែត្រឹកលំរំតែបាន100 100វាមិនស្រួលទេណាប្តីក៏សុំកូនក៏សុំគ្មានអាណាខ្វល់រឿងរកលុយគិតតែបំផ្លាញខ្ញុំខំលក់កោគេផងកាប់គេផងកេងគេផងបើមិនអញ្ចឹងមិនបានសល់លុយមកឯងសុំដល់ឥឡូវគ្មានអាណាជួយគិតខ្វល់អារឿងរកលុយទេខ្វល់តែរឿងតែចាយ គីឥឡូវសំដីសម្បើមណាអញរងថ្ងៃអញមិនខំរកឯងអញខំអង្គុយលេងបៀមិនស្រួលទេឈឺចកេះឈឺខ្នងគ្រាន់តែអញសុំលុយតិចតួចទៅស្រង់ដើមសោះមិនបានដែរឯងឥឡូវដូចសម្បើមដៃហើយអញមកអញទៅស្រង់ដើម អញមិនអើយ មកអញ អញមិនអើយ អញ ថ្ងៃហ្នឹងលក់បានតែបន្តិចហ្នឹងទេកុំអត់សុំ អើលុយអញស្រង់ដើម អញមិនអើយទេលុយលក់បានតែហ្នឹងទេកុំអត់ចង់យក អូយ អូយអូយអូយអញអាកចាំ អញហើយមីណាតាណាបាត់អីអត់បើកទៅបើកអីចឹងអើយឯងអត់ត្រអស់គោទៀតនេះធ្វើម៉េចទេបើទិញឡើងផ្សេងខ្លាចវាថ្លៃហើយទិញឡើងផ្សេងម្ដងឯងមិនអាចឲ្យកូនអត់ត្រអស់គោបានទេ ទិញអីដែរក្មួយ អឺមីងអាចទៅដល់គោខ្ញុំ2យួរមកហើយទៅដល់គោ2យួរតម្លៃប៉ុន្មានដែរ 2យួរ30000ក្មួយ តម្លៃ30000មីងឯងលក់តម្លៃនឹងយូរនៅ មីងលក់យូរហើយក្មួយមីងលក់តែអញ្ចឹងហើយមានអីមែន អូមីងឯងមីងខ្ញុំទៅទិញតាមមីងណាងថ្លៃជាងនឹងទៀតណានិយាយអីអាទិត្យមុនហ្នឹងគឺឡើងថ្លៃទៀតខ្ញុំមិននឹកស្មានថាមីងណាងលក់កោខ្ញុំអញ្ចឹងសោះ មីងលើគេនិយាយគ្រប់តែគ្នានឹងថាគាត់លក់កោគេឲ្យតែទៅទិញផ្ទះគាត់ ខ្ញុំមកខំគិតថាខ្ញុំនៀកម៉ួយរបស់គាត់ហើយទៅជួយទិញគាត់រហូតអត់ដែរទិញរៃផ្សេងទេខ្លាចគេកោតែនឹកស្មានថាគាត់នេះកោខ្ញុំអញ្ចឹងសោះគាត់រកស៊ីអញ្ចឹងដូចបិទផ្លូវខ្លួនឯងអញ្ចឹងខ្ញុំខំតែអាណិតចូលចិត្តគាត់មិននឹកស្មានថាគាត់ធ្វើអញ្ចឹងដាក់ខ្ញុំសោះខ្ញុំខកបំណងខ្លាំងណាស់មីង អ្នកណាងក៏ធ្លាប់ឲ្យមីងលក់អញ្ចឹងដែរតែមីងនេះធ្វើទៅមិនរួចមីងជឿលើកម្មពៀវាមានពិតថ្ងៃនេះមិនកើតថ្ងៃក្រោយគង់កើតមែនអត់ក្មួយ មែនឯមីងខ្ញុំមកខកបំណងជាមួយគាត់ខ្លាំងណាគាត់យកតែពីចិត្តខ្លួនឯងគាត់លក់ចំណេញហួសហេតុពេកអីខ្ញុំយល់ហើយមីងថាការលក់ដូរណាគេក៏ចង់ចំណេញដែរបានខ្ញុំទៅទិញម្ដងម្ដងមិនតែតថ្លៃទេតែនេះគាត់លក់ចំណេញហួសហេតុពេកអី ហើយមនុស្សសម័យនេះហ៎មើលឃើញតែប្រយោជន៍ខ្លួនឯងមិនគិតអ្នកណាស្លាប់ឬក៏រស់ទេអញ្ចឹងមីងទៅយកទៅដល់គោឲ្យណានេះក្មួយ ណាមីងលុយ អរគុណក្មួយ ចាមីង អើយស្ងាត់អើយស្ងាត់ស្ងាត់ដូចចោលលួចសែងអញ្ចឹងមនុស្សម្នាមនឹងបាត់ក្បាលទៅឯណាអស់វាមិនចេះស៊ីមិនចេះចុកអីទេហីហ៊ុយស្ងាត់មិនក៏យ៉ាងហ្នឹងហើយហើយនិយាយអញ្ចឹងក្មួយរចនាក៏បាត់មិនឃើញមកទិញទៀតសោះនេះដឹងទៅឯណាម៉ួយចាស់ក៏បាត់ម៉ួយថ្មីក៏មិនមានហើយ ម៉ែសុំលុយទៅរៀន ហើយសុំលុយបងគោគ្រូហង អឺចាយលុយឲ្យវាចេះគិតគូខ្លះផងណាលុយរាល់ថ្ងៃនេះវារកពិបាកខ្លាំងណាស់លក់មិនដាច់ទេឯងខំរៀនសូត្រកុំឲ្យអនាគតនេះវាពិបាកដូចអញចឹង អើខ្ញុំដឹងអីឲ្យទៅលុយមកលឿនមកម៉ែដល់ម៉ោងទីឡើយខ្ញុំប្រញាប់ផងប្រយ័ត្នយឺតទៀត អាក្បត់តែអញដឹងថាឯងទៅរៀនមិនទៅរៀនឯងប្រយ័ត្នងាប់បើអញអាក្បត់ណាចាយឲ្យចេះសំចៃផងណាលុយពិបាករកខ្លាំងណា ហេតែទឹកខូចមកដល់ អើតើឲ្យក្មួយអើណាក្មួយណាអរគុណក្មួយណាយីហើយនៅឈរអាហ្នឹងត្រីទៀតមិនក៏មិនទៅទៅខែល្អូប្រញាប់ថាទៅរៀនណា អត់មានអីហ៎ម៉ែទៅរៀនអីចឹង នេះបីយ៉ាក់ហ្មងទេអញដូចមិនបានយកលុយមកដាក់នេះទេហើយចេះលុយនេះមកពីណានេះបីបាក់ចាក់បត់ហ្មងទេអញដូចជាមិនបានយកមកទេនេះប្រហែលអញភ្លេចហ្នឹងមើលទៅអើយគិតច្រើនខ្លួនឯងអើយលោកមិនដាច់សោះលោកអើយលោក អាយ៉ាចុះថ្ងៃនេះមានកម្មវិធីអីមែនបានទិញអីវ៉ាន់ច្រើនមែន អូថ្ងៃហ្នឹងបងប្អូនខាងប្តីខ្ញុំមកលេងហ្នឹងណាតែមិនដឹងថាទទួលយកអីទេមានតែសក្រួចនឹងឯងព្រោះមានក្មេងៗដែរហ៎ អូនៅនេះតើមួយចាស់អញ្ចឹងតើបានមិនដែលឃើញជួយទិញស្អីសោះមិនដឹងថាមានអ្នកណាខ្លះទេដឹងនិយាយចាក់រុកបុកឆ្កៀបង្ខូចបង្កាច់ឯងអាក្រក់ល្អស្អីខ្លះទេបានជាមួយទាំងចាស់ទាំងថ្មីនេះរត់បាត់អស់អាលីង ណែអ្នកអ្នកបើមានពេលមកឌៀមដាមផ្លែផ្កាឲ្យខ្ញុំនេះយកពេលហ្នឹងទៅគិតពីទង្វើរបស់ខ្លួនឯងធ្វើរាល់ថ្ងៃហ្នឹងទៅមិនអ្នកទិញទាំងអស់នេះគេឈប់ទិញអ្នកឯងមិនមែនអ្នកឯងអាងអីមកចោទគេថាគេលួចមកទេខ្ញុំនៅតែខ្ញុំខ្ញុំមិនបានទៅចាក់រកអ្នកណាទេ មិញឯងមិញមិញបន្តអ្នករតីក៏មិនត្រូវដែរគ្រប់យ៉ាងមកពីមិញខ្លួនឯងបើមិញមិនលក់កោមិនកឹបកេងក៏គេមិនមកទិញអ្នកផ្សេងដែរខំជួយគ្រប់ត្រតែបែរជាមិនស្មោះត្រង់មិនអាលុយលក់កោគេហ្នឹងវាធ្វើឲ្យមិញមានណាស់ណាបានខំប្រឹងម៉េះ អឺវាមិនមានណាស់ណាវាមិនមានតាណាទេតែមីងនេះត្រូវចំណាយយកលុយទៅទិញរបស់យកមកថែមលក់ទៀតមានប្តីមានកូនបើមីងមិនលក់អញ្ចឹងស្មានតែមានប្រាក់ចាយដល់ឥឡូវឯង អ្នកណាអ្នកណាក៏គេត្រូវការចំណាយនេះចំណាយនោះដូចតែគ្នាដែរមិញតែគេក៏មិនដូចមិញពេកដែរ ដូចយ៉ាងម៉េចហើយម្នាក់ម្នាក់ខំរកខំគេងព្រោះតែកាពះហីគ្រាន់តែលក់ដូរកោបន្តិចហ្នឹងធ្វើឯងមកថាគេលក់កោអីណា អ្នកអើយមិនស្មានតែអ្នកឯងនេះត្រូវការចិញ្ចឹមជីវិតតែម្នាក់ឯងមែនមនុស្សគ្រប់គ្នាក៏គេត្រូវការចិញ្ចឹមជីវិតដែរគេមិនបានទៅធ្វើទង្វើដូចអ្នកឯងទេលក់ថ្លៃវាមិនអីទេតែវាជ្រុលពេក ជ្រុលត្រង់ណាគ្មានអីឃើញជ្រុលផងហើយបាទហើយយើងមិននៅនិយាយជាមួយពួកអ្នកឯងទេនាំតែខាតពេលធ្វើដូចអ្នកត្រឹមត្រូវត្រឹមត្រូវណាស់អ្នកត្រឹមត្រូវលោកក៏មិនដាច់អាលុយក៏អស់នៅជាពាក់កន្លែងនីពោគេក៏វាច្រើនហើយធ្វើមិនទៅខ្ញុំតែមិនអីបន្តិចទៀតអ្នកដែលធ្លាប់ទិញគេមកជួយទិញយើងវិញហើយយ៉ាងហោចណាស់ក៏គេនឹកឃើញពីការដែលយើងលក់បញ្ចុះតម្លៃឲ្យពួកគេដែរគ្មានអាណាចង់ធ្វើអាក្រក់តែវាសនាតម្រូវឲ្យអញ្ចឹងមកខ្ញុំចង់មែនបើមិនខំគេងមិនខំកាប់តើបានលុយណាបានបាយណាស៊ីគេបានតែនិយាយចេះតែថាអញ្ចេះថាអញ្ចោះពេលដែលយើងមានទុកគ្មានក្បាលណាមកជួយយើងទេមានតែខ្លួនយើងទេដែលជួយខ្លួនយើងបាននោះបើស្នាអញ្ចឹងគិតរកបាត់តូបឯង ទេ ចាអាបុតស្មើហ្នឹងណាវាទៅឯណាវាមិនក៏មិនឃើញមកផ្ទះអញ្ចឹងណាមិនដឹងវាទៅរៀនក៏វាទៅណានេះរាល់ថ្ងៃឃើញចេញពីផ្ទះបាត់បាត់មិនដឹងអាទៅរៀនក៏ទៅណាវាហើយថាកូនទៅវាទៅរៀនចាឪវានេះវាទៅណាដែរមិនដឹងថាទៅបើផឹកស៊ីប៉ោឡាយឯណាទេម្ចាស់បំណុលគេចាប់យកទៅនរកប្រែតណាអស់ក៏មិនដឹងដែរហើយខ្ញុំឲ្យខ្ញុំឪដូចកូនកូនដូចឪគ្មានអាណាពឹងបានសោះរំលងមួយអាទិត្យហើយលក់មិនអស់សោះអីវ៉ាន់នៅគួរពេញផ្ទះហើយមួយក៏គេមិនអោយជពាក់លុយក៏អស់ហើយធ្វើម៉េចទៅខ្ញុំហើយបានអីសងគេទៅអាឡូជំរាបសួរ អាឡូជំរាបសួរអ្នកមីងគឺជាម្ដាយរបស់បុតមែនទេ ចាចាចាខ្ញុំជាម្ដាយរបស់បុត ខ្ញុំគឺជាប៉ូលីសសូមអញ្ជើញអ្នកមីងមកមន្ទីរពេទ្យបន្តិចមកពេលនេះបុតគេនៅក្នុងមន្ទីរពេទ្យមុននេះបន្តិចគេនឹងមិត្តភ័ក្តិបានលួចកាបូបអ្នកធ្វើដំណើរហើយត្រូវបានខាងប៉ូលីសយើងតាមចាប់ទើបបណ្ដាលឲ្យមានគ្រោះថ្នាក់ចរាចរណ៍សូមអ្នកមីងប្រញាប់មកបន្តិចមក អឺចាចាចា អាណែមកយាយលុយអង្ការសងឯងនឹងរៀបចំតាណាហ្នឹងយ៉ាដល់ហើយណាមកទៀប្រហែលដងហើយអត់ដែរជួបទេឥឡូវប្រងតាណាទៀតណែចាពាក់ឲ្យដឹងចាពាក់ណាកុំមករបៀបចាពាក់ឲ្យស្ងាត់ឆឹងអញ្ចឹងហ៎លុយថ្លៃអាវ៉ាន់នេះណាខ្ញុំអត់គិតការទេតែលុយខ្ចីក្រៅនេះគិតការធម្មតា បងអាណិតខ្ញុំផងទៅណាអ្នកបងណាពេលនេះខ្ញុំអត់មានលុយទេហើយកូនខ្ញុំកំពុងតែប៉ូលីសចាប់ឥឡូវវាដេកនៅពេទ្យនោះអឺអ្នកបងទុកពេលខ្ញុំតិចទៀតទៅណាខ្ញុំសន្យាថាខ្ញុំនឹងរកលុយបានគ្រប់ចំនួនខ្ញុំនឹងសងអ្នកបងខ្ញុំមិនរត់ទៅណាទេអ្នកបងអ្នកបងកុំបារម្ភអីណាទុកពេលខ្ញុំតិចទៅណាអ្នកបងណា ណែរឿងរបស់អ្នកឯងឯងខ្ញុំអត់ខ្វល់អាណាចអីប៉ូលីសចាប់ប៉ូលីសគុកដេកពេទ្យដេកពាំងអីទេសំខាន់លុយជាពាក់ខ្ញុំលុយជាពាក់ខ្ញុំត្រូវតែសងខ្ញុំអត់មានរឿងកិច្ចវេះទេមកទៀប្រហែលដងណាអត់ដែរជួបទេ ទូរស័ព្ទចាត់ទុកថាខ្ញុំប្រចាំអ្នកបងសិនទៅណាណាអ្នកបងណាខ្ញុំពេលនេះពិតជាត្រូវការលុយពិតមែន អេណាហើយយល់តែគ្នាឯងយល់តែម៉ួយដុំអីវ៉ាន់ទូរស័ព្ទហ្នឹងក៏អើទទួលទៅតែប្រាប់ឲ្យណាមកលើកក្រោយលុយត្រូវតែសងអាត្រៀមទៅណែណែណែដេញហ្នឹងផ្ទះហ្នឹងលក់សងខ្ញុំ ចាអរគុណណាអ្នកបងអរគុណអរគុណច្រើនអ្នកបងអរគុណ កុំអរគុណតែមាត់កុំចាតែមាត់កុំភ្លេចសងផង ហើយអាបតអើយអាបតអើយអាកូនពលទុកបត់ថងណាខ្លះហ៎បត់ហើយមិនបាត់ឯងធ្វើអញ្ចឹងហ៎ម៉ែឲ្យឯងទៅរៀនមិនឲ្យឯងទៅធ្វើរឿងអញ្ចឹងទេអាបត់ថាកិច្ចសាលាទៅវាកិច្ចសាលាហើយចុះឯងទៅឆក់ប្លន់គេអញ្ចឹងធ្វើអីហ៎ត្រឹមប្រលឹងចាប់ឯងពី3ខែដាក់គុកវាមិនស្អីទេចុះបើឯងមានគ្រោះថ្នាក់ដល់ជីវិតទៅនោះឲ្យម៉ែនេះវាធ្វើអាម៉េចហ៎ឯងមានយល់ដល់ចិត្តម៉ែនេះអត់ហ៎អាក្បត់ ហេតុអីបើខ្ញុំទៅជាចឹងឯងម៉ែម៉ែមិនដឹងថារងថ្ងៃនេះខ្ញុំខ្មាស់គេប៉ុណ្ណាអត់កូនធំណាម៉ែមិនក៏អត់មានលុយចាយពេញដៃដូចគេចឹងម៉ែមើលមិត្តភក្តិកូនលុយគេចាយពេញដៃកៅអៅគេពាក់សិលរបស់ប្រែនប្រែនចុះកូនវិញពាក់អាកៅខំឆាត់ថោកថោកចឹងមែនហើយកំហុសទាំងអស់ណាជាកំហុសម៉ែឯងខុសដែលមានម៉ែឯងជាអ្នកក្រតែកូនក៏មិនចង់កើតជាកូនម៉ែឯងដែរ អាកូនជឿរៃអញខំរកលុយត្រប់ត្រប់ដើម្បីអ្នកណាមិនដើម្បីចិញ្ចឹមក្បាលឯងទេហ៎អញពិបាកអញមិនដែរសម្រាប់អញមិនដែរហ៊ានទិញរបស់ប្រើប្រាស់ល្អល្អទេម៉ែមិនហ៊ានស៊ីឆ្ងាញ់ទេយកលុយមកឲ្យអ្នកណាយកលុយមកឲ្យកូនរៀនចុះអាកូននេះវាមានមើលឃើញពីតម្លៃរបស់ម៉ែវាទេ អើអញវាក្ររាល់ថ្ងៃនេះក្រែងបានអាម៉ែក្រហ្នឹងតែដែលចិញ្ចឹមក្បាលឯងមកបានធំប៉ុណ្នេះនោះហ៎ឯងនិយាយទៅមើលអាកូនទៅមើលកូនអាក្បត់ បានហើយម៉ែបាយមកបកស្រាយច្រើននេះខ្ញុំចង់ស្ដាប់ម៉ែឯងនិយាយទេកំហុសទាំងអស់ហ្នឹងជាកំហុសណាគេជាកំហុសម៉ែឯងហ្នឹងបានហើយខ្ញុំចង់ឃើញពុកម៉ែចេញចេញ បានឯងចាំទុកណាក្បត់ ម៉ែមើលមិត្តភក្តិកូនលុយគេចាយពេញដៃកៅអៅគេពាក់សិលរបស់ប្រែនប្រែនចុះកូនវិញពាក់អាកៅអៅខំឆាត់ថោកថោកចឹងមែនហើយកំហុសទាំងអស់ណាជាកំហុសម៉ែឯងខុសដែលមានម៉ែឯងជាអ្នកក្រហើយកូនក៏មិនចង់កើតជាកូនម៉ែឯងដែរបានហើយម៉ែបាយមកបកស្រាយច្រើននេះខ្ញុំចង់ស្ដាប់ម៉ែឯងនិយាយទេបានហើយខ្ញុំចង់ឃើញពុកម៉ែចេញ មកផឹកយកស្រាមកទៀតមកជើលមួយជើលមួយ គេតែផឹកហ្នឹងទៅឯងមានដឹងអត់ហ៎កូនដេកក្នុងពេទ្យចេញពីពេទ្យមកកូនត្រូវដេកក្នុងគុកទៀតបងកញ្ញាក៏មកទាលុយពេលនេះយកគ្មានសល់អីទេបើឯងមួយថ្ងៃមួយថ្ងៃគឺតែពីផឹកអញ្ចឹងឯងមិនគិតគូរដល់គ្រួសារសោះ ហើយយំទៅអាណាងាប់អញផឹកផឹកតែមាត់អញដែរអញមិនយកមាត់អាណាផឹកទេអាណាកើតអីកើតទៅហើយអាណាអស់អីក៏អស់ទៅកុំឲ្យតែអស់ស្រាអញបានហើយ ឯងមិនខ្វល់ទេឯងមិនខ្វល់ឯងមានដឹងអត់តែខ្ញុំរត់ថ្ងៃនេះខ្ញុំបិទភ្នែកបិទត្រចៀកខ្ញុំសាងអំពើបាបខ្ញុំបោកគេផងខ្ញុំកេងគេផងព្រោះតែអីមិនព្រោះតែគ្រួសារហ្នឹងទេអីហ៎ដើម្បីឲ្យគ្រួសាររស់នៅបានសុខស្រួលនឹងគេពេលខ្លះគេជេរគេប្រមាថខ្ញុំខ្ញុំធ្វើមិនដឹងខ្ញុំធ្វើមិនលឺខ្ញុំធ្វើមកក្រាំងព្រោះតែចង់បានលុយឯងហើយនឹងកូននឹងឯង អឺ មើលឯងចុះឯងមានជួយស្អីខ្ញុំឯងមានតែបំផ្លាញ អើយច្រើននិយាយច្រើនច្រើនអញត្រឡប់ទៅវិញ ឯងឆ្ងាញ់ណាស់អាស្រាហ្នឹងណាឆ្ងាញ់ណាស់ទៅរត់ទៅ លឿនវិញអញខ្លាចតដៃវិញខ្លាចតដៃវិញ ទៅបាយឈប់ភ្លាមឯងមិនចឹងឯងខ្ញុំប្តឹងបាយចាប់អាគុំខានឯង ចង់ប្តឹងប្តឹងចង់ប្តឹងដល់ណាក៏អញខ្លាចដែរអញបាយប្រពន្ធអញនេះ អ្នកអ្នកដឹងខ្លួនឡើងអ្នក មនុស្សតាឆ្លើយអញបដៅវាចេញហើយអញមិនចង់ឲ្យវាឆ្លើយទេ បានហើយក្មួយគុំនិយាយជាមួយវាច្រើនវាផឹកសវឹងឡើងជោគហើយទោះតែនិយាយជាមួយវាក៏គ្មានប្រយោជន៍ដែរខ្មោចស្រាចូលខ្លួនវាអីអ្នកអ្នកដឹងខ្លួនឡើងអ្នកអ្នក មីងដឹងខ្លួនឡើងមីង អ្នកអ្នកយ៉ាងម៉េចហើយហើយមានឈឺក្បាលឈឺអីត្រង់ណាអត់អ្នក មីង ណាមីងសាទឹកសិនណា អឺខ្ញុំកាត់អីបានជាខ្ញុំមកដេកក្នុងនេះអញ្ចឹងហើយអ្នកហើយក្មួយរចនាមិនក៏មកទីនេះដែរ យប់មិញនេះអ្នកសំបានវាយអ្នកហើយខ្ញុំឃើញក៏ជូនអ្នកមកមន្ទីរពេទ្យទៅហើយឥឡូវនេះអ្នកមានឈឺក្បាលឬក៏ឈឺអីត្រង់ណាទៀតអត់ ខ្ញុំមានអារម្មណ៍ថាខ្មាស់អៀនក្មួយរចនាកន្លងមកមីងលក់កັບកេងឯងច្រើនណាស់ហើយនេះឯងនៅតែមកជួយមីងទៀតមីងមានអារម្មណ៍ថាខ្មាស់អៀនឯងណាស់ មិនអីទេមីងកុំគិតច្រើនអីណាពួកយើងសិតអ្នកភូមិជាមួយគ្នាតាមានរឿងអីដែលយើងអាចជួយគ្នាបានយើងនឹងជួយគ្នាណាមីង មែនហើយអ្នកអ្នកកុំគិតច្រើនអីខ្ញុំនឹងក្មួយរចនាដឹងហើយថាអ្នកធ្វើបែបនឹងព្រោះមានហេតុផលហើយអ្នកធ្វើនេះក៏ព្រោះតែភ្លេចខ្លួនដែរ មែនហើយអ្នកពីដំបូងខ្ញុំលក់ឡើងថ្លៃតែបន្តិចទេតែយូរយូរទៅខ្ញុំក៏វិញ្ញាណញៀនរហូតដល់ខ្ញុំឈប់មិនបានមកពីខ្ញុំនេះវាលោភលន់តែពេលនេះខ្ញុំបានទទួលកម្មពៀរដែលខ្ញុំបានសាងហើយ មិនអីទេណាអ្នកអ្នកកែខ្លួននៅពេលនេះក៏មិនទាន់ហួសពេលដែរមនុស្សណាដែលមិនធ្លាប់ធ្វើខុសហ៎តែសំខាន់ឲ្យតែយើងដឹងខុសហើយកែប្រែ ខ្ញុំជឿថាមីងនឹងអាចឆ្លងកាត់រឿងនឹងទៅបានហើយមីងនឹងយករឿងនេះគឺជាមេរៀនណាមីង មែនហើយចាប់ពីពេលនេះទៅខ្ញុំនឹងកែខ្លួនឈប់កັບកេងកេងប្រវាញ់គេទៀតហើយខ្ញុំនឹងសងអ្វីដែលខ្ញុំបានសាង ល្អហើយណាអ្នកដែលអ្នកបានគិតបែបនេះហើយកុំភ័យម៉ួយរបស់អ្នកនឹងមកទិញអ្នកដូចដើមមិនខាន យកតែនំពីរឯងក្មួយអីយកអីទៀតអត់2000ចាអរគុណណាក្មួយណាចា មីង អូរចនាអី ថ្ងៃហ្នឹងមីងអារម្មណ៍ល្អម៉េះ អឺក្មួយអើយអារម្មណ៍ល្អអញ្ចឹងហើយព្រោះអីមីងឃើញអ្នកទិញមីងហ្នឹងគាត់សប្បាយរីករាយអញ្ចឹងមីងក៏សប្បាយរីករាយដែរទៅណែក្មួយឯងដឹងហ៎តាំងពីមីងឈប់លក់កោគេមកពួកគេអ្នកទិញគេញញឹមសប្បាយរីករាយមីងក៏សប្បាយរីករាយអញ្ចឹងដែរទៅកាលពីមុនណាមីងមិនគិតអញ្ចឹងទេឲ្យតែលក់បានលុយច្រើនទៅមីងសប្បាយចិត្តដែរតែអ្វីដែលធ្វើឲ្យមីងមិនសប្បាយចិត្តនោះមិនដូចជាពេលនេះទេពេលនេះគឺមីងសប្បាយចិត្តដែរប្តីមីងក៏ឡើងដើរផឹកស៊ីលេងល្បែងប៉ោឡែទៀតដែរគាត់ជួយធ្វើការងារមីងច្រើនណាស់ឥឡូវ ចាមីងខ្ញុំឃើញមីងអញ្ចឹងខ្ញុំនេះក៏សប្បាយចិត្តដែរ ហើយចុះក្មួយមកទិញអីទៀតអី អូថ្ងៃហ្នឹងខ្ញុំមិនបានមកទិញអីទេតែខ្ញុំមានដឡងមកផ្ញើមីងហ្នឹងណានេះព្រោះបងប្អូនខ្ញុំគាត់មកលេងអញ្ចឹងខ្ញុំក៏នឹកឃើញយកមកផ្ញើមីងទៅ អូយអរគុណច្រើនណាស់ក្មួយណា មីងនិយាយអញ្ចឹងខ្ញុំស្ងើដឡងនៅផ្ទះមីងអញ្ចឹងខ្ញុំប្រញាប់ទៅសិនណាខ្លាចខ្លាចខ្លោចដឡងនៅផ្ទះ អូចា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  ទៅសិនណាមីង អរគុណណាក្មួយណាអរគុណ ចាចា ក៏សុំទោសមកគុណខយក៏សុំទោស មិនអីទេណាកូនម៉ែមិនដែលប្រកាន់ខឹងនឹងកូនទេម៉ែឃើញកូនបានចេញមកពីគុកអញ្ចឹងម៉ែសប្បាយចិត្តណាស់ទៅហើយ សុំទោសម៉ែ ដែលកន្លងមកធ្វើឲ្យម៉ែពិបាកចិត្តកូនអត់ដែលជួយធ្វើការម៉ែតែចាប់ពីថ្ងៃនេះទៅកូននឹងសន្យាមួយម៉ែមិនឲ្យម៉ែបាក់ចិត្តទៀតទេកូននឹងទៅរៀនវិញហើយនឹងខំរៀនមកឲ្យពុកឲ្យម៉ែបាក់ចិត្តទេ កូនធ្វើកូនចេះដឹងខ្លួនល្អហើយកូនពីព្រោះពុកទម្រាំតែកែខ្លួនប៉ុណ្្នឹងណាពុកធ្វើឲ្យឯងហើយម៉ែឯងពិបាកចិត្តណាស់ម៉ែវាឲ្យបងសុំទោសដែលបងធ្វើឲ្យម៉ែវាឯងប្រឹងរកលុយតែម្នាក់ឯងបងមិនបានព្យាយាមថានឹងរកលុយជួយម៉ែវាឯងទេតែបងនឹងបង្ហាញនឹងការព្យាយាមរបស់បងឲ្យម៉ែវាឯងដឹង និយាយស្អីមុខកូនអញ្ចឹងទៅ ការរកស៊ីបោកប្រាស់អ្នកដទៃនឹងធ្វើឲ្យអ្នកបាត់បង់តម្លៃនិងបាត់បង់ទំនុកចិត្តពីអតិថិជន ចូលប្រព្រឹត្តតែអំពើល្អបើសិនជាអ្នកចង់បានសេចក្តីសុខនិងមុខរបរបានគង់វង្ស។